គាត់សួរថាបើគាត់ធ្លាប់ចាក់ពីមុនមកគ្រប់តើពេលដែលឆ្កែខំក្រោយក្រោយទៅគាត់គួរចាក់ទៀតអត់ហើយអ្នកខ្លះគាត់សួរថាក្រោយពេលដែលគាត់ចាក់វ៉ាក់សាំងគ្រប់5ដងហើយតើវ៉ាក់សាំងហ្នឹងការពារបានប្រហែលឆ្នាំហើយប្រហែលឆ្នាំក្រោយដែលគាត់ត្រូវចាក់ទៀតអញ្ចឹងណាហើយអ្នកខ្លះគាត់ថាគាត់ចាក់បានមួយខែហើយដល់ពេលឆ្កែខំនៅមួយខែក្រោយទៀតគាត់គួរចាក់អត់អ្នកខ្លះគាត់ថាទៅកន្លែងខ្លះគេចាក់ឲ្យតែ3ដងកន្លែងខ្លះចាក់5ដងតាមមួយណាខោខុសមួយណាត្រូវអញ្ចឹងណាអញ្ចឹងនៅក្នុងវីដេអូនេះខ្ញុំនឹងធ្វើការពន្យល់បង្ហាញដល់អ្នកទាំងអស់គ្នាដើម្បីឲ្យមានការយល់ដឹងច្បាស់ទាក់ទងមួយនឹងបញ្ហាហ្នឹងអញ្ចឹងជាទូទៅទាក់ទងមួយនឹងការចាក់វ៉ាក់សាំងឆ្កែនេះគេបែងចែកជា2ទី1គឺគេចាក់ការពារមុនខំបានន័យថាយើងអត់មានសត្វឆ្កែខំទេនៅពេលហ្នឹងណាតែយើងចង់ចាក់ការពារមុននៅពេលដែលយើងចាក់ការពារមុននៅពេលដែលសត្វឆ្កែខំគឺយើងអត់ប្រឈមទេប៉ុន្តែនៅស្រុកយើងភាគច្រើនអត់សូវពេញនិយមក្នុងការធ្វើបែបនេះទេដោយសារតែវាក់សាំងនឹងថ្លៃអញ្ចឹងគាត់គិតថាបើអត់ចាំបាច់ផងសត្វអត់ខំមកទៅចាក់ទៅអីចាក់ផនលុយគិតអញ្ចឹងណាអញ្ចឹងបានភាគច្រើនអត់សូវមានអ្នកចាក់ការពារមុនខំទេអញ្ចឹងអាហ្នឹងគឺទី1ទី2គឺគេចាក់ក្រោយពេលខំគឺនៅពេលដែលមានសត្វខំហើយអ្នកនរអគ្នាច្រើនទៅហូតមកឲ្យពេតចាក់ឲ្យហ្នឹងអញ្ចឹងនៅពេលដែលសត្វខំហើយការមកចាក់យើងត្រូវចាក់ឲ្យបានគ្រប់5ដងទើបអាចការពារបានតែបើយើងចាក់ការពារមុនខំគឺចាក់តែ3ដងទេអាហ្នឹងណាមុនខំគឺយើងចាក់ការពារហ្នឹងចាក់តែ3ដងទេតែបើសិនជាសត្វខំហើយយើងរត់មកចាក់វ៉ាសាំងត្រូវចាក់ឲ្យបាន5ដងហើយនៅពេលដែលយើងចាក់គ្រប់5ដងហើយគម្លាតពីចាក់គ្រប់ហ្នឹងទៅដល់រយៈពេលក្រោម3ខែចន្លោះពេលហ្នឹងអ្នកនរអគ្នាយល់ហ្នឹងឧទាហរណ៍ថាយើងចាក់នៅថ្ងៃហ្នឹងគ្រប់5ដងហើយបន្ទាប់ពីខំមកណាចាក់លើកទី1ទី2ទី3ទី4ទី5ហ្នឹងទៅស្រាប់តែ2ខែក្រោយឬក៏1ខែក្រោយឬក៏មួយអាទិត្យក្រោយនិយាយខ្លីគឺបន្ទាប់ពីយើងចាក់គ្រប់ហ្នឹងទៅក្រោម3ខែបើមិនជាចន្លោះពេលហ្នឹងមានឆ្កែខំទៀតយើងអត់ចាំបាច់ចាក់ទេប៉ុន្តែបើមិនជាម្លងបាន3ខែលើស3ខែឡើងទៅបានន័យថារាប់ចាក់ចាប់ពីពេលដែលយើងចាក់គ្រប់លើពី3ខែឡើងទៅស្រាប់តែមានសត្វឆ្កែខំអាច4ខែឬក៏5ខែ6ខែ7ខែ1ឆ្នាំ2ឆ្នាំទៅបន្ទាប់ពីយើងចាក់គ្រប់ហើយណាកាលណាលើពី3ខែឡើងទៅគឺយើងត្រូវចាក់រំលឹក2ដងអាហ្នឹងណាចាក់2ដងគឺយើងត្រូវចាក់រំលឹកប៉ុន្តែគឺកម្លាតពីពេលចាក់គ្រប់ហ្នឹង3ខែឡើងមកយើងចាំបាច់ត្រូវចាក់2ដងរំលឹកវាឡើងវិញតែបើសិនជានៅចន្លោះក្រោម3ខែហ្នឹងយើងអត់ចាក់ទេជាងគាត់នឹងធ្វើការលាងសម្អាតមុខលបុះនឹងទៅគឺជាការស្រាច់ហើយហើយមួយទៀតគាត់សួរថាបើសិនជាយើងចាក់គ្រប់5ដងហើយតើវាអាចការពារបានប្រមាណឆ្នាំជាទូទៅវាក់សាំងនឹងពេលយើងចាក់គ្រប់5ដងវាការពារបានរហូតដល់5ឆ្នាំប៉ុន្តែដើម្បីបញ្ជាក់ឲ្យច្បាស់អានឹងគេត្រូវទៅជួសជាមរាប់មើលអង្គតិកវាទៀតដើម្បីចង់ដឹងថាតើអង្គតិករបស់វានៅពេញអាចប្រឆាំងជាមួយនឹងជំងឺឆ្កែឆ្កួននឹងបានអត់ព្រោះនេសាទភាគច្រើនយើងអត់មានធ្វើអញ្ចឹងណាអត់ទាន់នៅពេញមិនមានអញ្ចឹងភាគច្រើនជីវប្រវត្តិយើងជីវភាពគាត់ខ្វះខាតគាត់មិនអាចធ្វើដល់ថ្នាក់ហ្នឹងទេអញ្ចឹងបើសិនមានលទ្ធភាពគេត្រូវរាប់មើលទៀតជួសឈាមមើលអង្គតិកហ្នឹងតើអង្គតិកហ្នឹងវានៅមានចំនួនខ្លាំងអាចការពារបានអត់រយៈពេល3ទៅ4ឆ្នាំឬក៏5ឆ្នាំហ្នឹងណាតែជាទូទៅបើយើងអត់បានមើលអត់មានលុយទៅមើលទេគេគិតថាអាចការពារ5ឆ្នាំអញ្ចឹងបានន័យថាចន្លោះពេលដែលយើងចាក់គ្រប់ទៅ5ឆ្នាំបើសិនជាមានឆ្កែខំ
លើសពី3ខែដូចខ្ញុំបញ្ជាក់ខាងដើមមកអញ្ចឹងណាគឺយើងចាក់រំលឹកតែ2ដងឧទាហរណ៍ថាយើងចាក់គ្រប់នៅខែហ្នឹងដល់ពេល4ខែក្រោយឬក៏5ខែក្រោយមានឆ្កែខាំទៀតឬក៏មួយឆ្នាំ2ឆ្នាំក្រោយ3ឆ្នាំក្រោយមានឆ្កែខាំទៀតយើងចាក់រំលឹកតែ2ដងទៅគឺបានហើយហើយដល់ពេលលើសពី5ឆ្នាំឡើងទៅគឺយើងត្រូវចាក់រំលឹកមកវិញទាំងអស់បើសិនជាលើសពី5ឆ្នាំដូចថា6ឆ្នាំឬក៏7ឆ្នាំឬក៏10ឆ្នាំទៅស្អីមានឆ្កែខាំទៀតអាហ្នឹងយើងត្រូវចាក់រំលឹកមកវិញទាំងអស់ចាក់គ្រប់5ដងសាឡើងវិញណាដើម្បីឲ្យប្រកាសច្បាស់ថាមានអង្គតិកោអាចការពារយ៉ាងទៅហើយជាទូទៅឃើញគេចាក់តែ3ដងដោយសារអីទី1ប្រសាំងថ្លៃមកជួលវាកន្លែងខ្លះអាច60000កន្លែងខ្លះអាច70000កន្លែងខ្លះអាច80000កន្លែងខ្លះអាច100000ហ្នឹងទៅយើងមកយើងចាក់5ដងវាអស់អាចខ្ទង់400000ទៅ500000អញ្ចឹងវាថ្លៃដែរអញ្ចឹងជីវរដ្ឋយើងក៏អត់សូវមានលុយអញ្ចឹងអាចពេតខ្លះគាត់ចាក់ឲ្យតែ3ដងអញ្ចឹងណាហើយជីវរដ្ឋខ្លះពេតបយលឲ្យចាក់5ដងគាត់សឹងថាមិនបាច់ចាក់ផងចង់ចាក់តែម្ដងឬក៏2ដងឈប់អញ្ចឹងទៅចាក់ទៅគាត់លែងមកវិញអញ្ចឹងទៅអញ្ចឹងបានភាគច្រើនគេចាក់ឲ្យតែ3ដងដោយសារថាតើតើមួយកតាជីវភាពប៉ុន្តែសួរថាតើចាក់3ដងឲ្យ5ដងមួយណាល្អដូចខ្ញុំបញ្ជាក់ខាងដើមអញ្ចឹងបើយើងចាក់ការពៀមុនខាំគេចាក់តែ3ដងទេតែបើសិនជាខាំហើយត្រូវចាក់ឲ្យបាន5ដងអញ្ចឹងការចាក់5ដងទើបអាចធានាសុវត្ថិភាពរបស់យើងបានហើយចាក់គ្រប់ហើយបើសិនជាបន្ទាប់ពីយើងចាក់គ្រប់ហ្នឹងក្រោម3ខែសត្វខាំទៀតយើងអត់ចាំបាច់ចាក់ទៀតទេតែបើលើសពី3ខែឡើងទៅយើងត្រូវចាក់រំលឹក2ដងបន្ថែមទៀតហើយការចាក់គ្រប់5ដងអាចការពារបានរហូតដល់5ឆ្នាំអញ្ចឹងចន្លោះពេល5ឆ្នាំហ្នឹងបើមានឆ្កែខាំយើងចាក់រំលឹកតែ2ដងទៅបានហើយហើយលើសពី5ឆ្នាំឡើងទៅចាំយើងចាក់រំលឹកផ្សារឡើងវិញអាហ្នឹងគឺគិតអញ្ចឹងណាហើយសំដួលមួយទៀតក៏សួរថាចុះបើសិនជាខ្ញុំអត់មានលុយខ្ញុំអត់មានលទ្ធភាពពូភាកច្រើនអ្នកឆានមកសួរគឺបញ្ហាហ្នឹងគាត់ថាសូមសួរយោបល់លោកគ្រូទីខ្ញុំអត់មានលុយទេខ្ញុំខ្វះខាតជីវភាពអញ្ចឹងប៉ុន្តែស្រាប់តែឆ្កែខ្ញុំចិញ្ចឹមខ្លួនឯងនឹងវាខំតែអញ្ចឹងក៏សួរថាតើខ្ញុំចាំបាច់ត្រូវចាក់វ៉ាក់សាំងអត់ហើយបើសិនជាខ្ញុំអត់ចាក់មានបញ្ហាអីអត់អញ្ចឹងយើងអាចមានជម្រើសមួយគឺយើងត្រូវតាមដានសត្វឆ្កែហ្នឹងសិនបើសិនឆ្កែហ្នឹងយើងចិញ្ចឹមខ្លួនឯងណាយើងតាមដានវា10ថ្ងៃអាហ្នឹងតាមក្បួនគេឲ្យធ្វើអញ្ចឹងបានគឺយើងអាចតាមដានមើលឆ្កែនឹង10ថ្ងៃចឹងទៅបើសិនជាឆ្កែនឹងវាមានផ្ទុកនៅជំងឺឆ្កែឈួតនឹងជាទូទៅយល់ពេល10ថ្ងៃនឹងវានឹងចេញរោគសញ្ញាឲ្យយើងឃើញហើយអាចជាវាឈឺអាចជាវាងាប់នៅកំឡុងពេលហ្នឹងណាយើងបើសិនយើងតាមដានទៅលើវា10ថ្ងៃហើយសត្វឆ្កែនឹងវាអត់អីវាអត់មានឈឺអត់មានងាប់អីអញ្ចឹងយើងបាច់ចាក់ក៏បានដែរបើយើងអត់លុយណាយើងគ្រាន់តែលាងសម្អាតមុខរបួសធ្វើការតាមដានចឹងទៅតែបើសិនជាយើងមានលុយយើងត្រូវតែចាក់ដើម្បីសុវត្ថិភាព 100% ចឹងទៅអាហ្នឹងគឺយើងគិតទៅតាមកតាជីវភាពអញ្ចឹងបើសិនយើងអត់លុយអាចធ្វើតាមនឹងបានគឺត្រូវតាមដានមើលសត្វឆ្កែនឹង10ថ្ងៃសិនបើវាអត់មានឈឺអត់មានងាប់ទេយើងមិនបាច់ចាក់ក៏បានដែរតែបើសិនជាតាមដានទៅស្អាប់ទៅវាឈឺវាងាប់អាហ្នឹងយើងរត់ទៅចាក់ក៏អត់ទាន់ហួសពេលដែរធ្វើម៉េចឲ្យទៅនៅក្រោម10ថ្ងៃហ្នឹងគឺគេថាអាចចាក់បានអត់អីទេគឺអត់បញ្ហាទេប៉ុន្តែករណីមួយទៀតបើសិនជាឆ្កែហ្នឹងយើងអត់ស្គាល់ដឹងឆ្កែមកពីណាខំយើងតាមផ្លូវឬក៏មានទឹកមាត់អលិអលៈដែលយើងមើលទៅសង្ស័យថាឈឺណាអាហ្នឹងកាលណាខំហើយគឺដាច់ខាតទៅចាក់វ៉ាក់សាំងអត់មានត្រូវតាមដានទេពួកឆ្កែហ្នឹងយើងអត់ដឹងប្រវត្តិអត់ស្គាល់ច្បាស់លើពីការចាក់វ៉ាក់សាំងហ្នឹងគឺគេត្រូវចាក់អង្គទីគួរទៀតករណីហ្នឹងណាគឺយើងត្រូវទៅប៉ាសទ័រនៅពេញបានគេមានអង្គទីគួរហ្នឹងគឺគេចាក់
អង្គទីគោប្រឆាំងតែម្ដងការវាក់សាំងឲ្យអង្គទីគោខុសគ្នាណាអង្គទីគោគឺគេចាក់ទៅការពារបានភ្លាមភ្លាមប៉ុន្តែវាក់សាំងយើងចាក់ភ្លាមអាចការពារបានទេទោះតែមួយអាទិត្យទៅពីរអាទិត្យវាចាប់ដើមដោះអង្គទីគោមកហើយអញ្ចឹងបើសិនជាឆ្កែនោះស្គួតយើងចាក់តែវាក់សាំងទំហំតែវាក់សាំងវាចាប់ដើមដោះមួយអាទិត្យពីរអាទិត្យវាអាចហួសពេលអញ្ចឹងករណីដែលយើងសង្ស័យថាឆ្កែនោះស្គួតឬក៏ឆ្កែនោះអត់ដឹងប្រវត្តិហើយខំលបុះធំទៀតយើងគួរទៅចាក់អង្គទីគោនោះទៀតគឺត្រូវទៅចាក់ដល់ប៉ាសទ័រតែបើសិនជាឆ្កែយើងចិញ្ចឹមនៅផ្ទះខ្លួនឯងយើងស្គាល់ពីវាច្បាស់យើងដឹងពីសុខភាពរបស់វាច្បាស់យើងចាក់ត្រឹមតែវាក់សាំងធម្មតាទៅគឺបានហើយអត់អីទេហើយមួយទៀតទីតាំងដែលយើងចាំបាច់ត្រូវចាក់វាក់សាំងជាបន្ទាន់ហើយទីតាំងដែលយើងត្រូវតាមដានជាធម្មតាគេនិយាយថានៅពេលដែលឆ្កែខំធំកកឡើងមកលើឲ្យទៅធំកកឡើងមកលើមិនថាលើមុខលើក្បាលលើថ្ពាល់លើចង្កាទេករណីហ្នឹងគេថាគួរតែចាក់មិនចាំបាច់តាមដានទេព្រោះវានៅគៀកនឹងខួរក្បាលជាងត្រូវដឹងថាមានរោគឆ្កែស្គួតហ្នឹងនៅពេលដែលវាខំវាចុះក្នុងខ្លួនយើងទីតាំងដែលវាទៅបំផ្លាញគឺខួរក្បាលនៅពេលដែលវាបំផ្លាញខួរក្បាលធ្វើខួរក្បាលខូចធ្វើអ្នកជំងឺហ្នឹងគាត់អាចស្លាប់ដោយសារតែបញ្ហាហ្នឹងអញ្ចឹងបើវាខំចាប់ពីធំកមកលើដោយសារតែធំកមកលើវានៅគៀកខួរក្បាលយើងវាធ្វើដំណើរទៅខួរក្បាលហ្នឹងលឿនឆាប់ដល់អញ្ចឹងបើសិនជាវាខំនៅកន្លែងហ្នឹងគេឲ្យចាក់វ៉ាក់សាំងភ្លាមតែបើសិនជាខំធំកោចុះមកក្រោមខំដៃខំជើងអីអាហ្នឹងយើងអាចតាមដានបានក្នុងករណីលក្ខខណ្ឌដូចខ្ញុំនិយាយខាងដើមមិញអញ្ចឹងណាឆ្កែយើងស្គាល់ប្រវត្តិឆ្កែយើងចាំអីអាចតាមដានបានតែបើឆ្កែយើងអត់ស្គាល់ប្រវត្តិយើងត្រូវតែចាក់តែបើសិនជាខំធំកោឡើងមកលើហើយទោះបីជាស្គាល់មិនស្គាល់គឺយើងត្រូវតែចាក់ដែរព្រោះវានៅគៀកអញ្ចឹងវាអត់មានពេលឲ្យយើងតាមដានច្រើនទេអញ្ចឹងក្នុងវីដេអូនេះដូចជាប្រហែលជាគ្រប់ណាប៉ុណ្ណឹងបើសិនជាមានចង្អុយអាចខមមិនសួរបន្ថែមទៀតព្រោះខ្ញុំមិនអាចនិយាយឲ្យស៊ីជម្រៅជាងនឹងបានទៀតទេអានេះជាតកតងមួយសំណួរដែលគាត់ឆាតសួរញឹកញាប់ដែលខ្ញុំតែងតែឆ្លើយតបពយល់ទៅគាត់ណាភាគច្រើនគឺបញ្ហាប៉ុណ្ណឹងអញ្ចឹងបើមានចង្អុយអីលើពីនឹងទៀតអាចខមមិនសួរក្នុងវីដេអូនឹងបន្ថែមទៀតទេអញ្ចឹងក្នុងវីដេអូនេះដូចវិញដែរយើងសូមបញ្ចប់ប៉ុណ្ណឹងចាំវីដេអូក្រោយយើងជួបគ្នាសារជាថ្មីម្ដងទៀតអញ្ចឹងខ្ញុំសូមអរគុណសូមជម្រាបលា